ខ្ញុំមកគាត់តែម្ដងហើយសម្រាប់នេះពី 6 ខែ 7 ខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូខាងក្រោយបាយបាយ